តសនាគជុងចិត្តមិត្តរៃនៅក្នុងកិច្ចប្រជុំប្រតបត្តិការយោធាអាស៊ានលើកទី12នាព្រឹកថ្ងៃទី15ខែមិនិលាឆ្នាំ2022កងទ័ពកម្ពុជាបានបញ្បង្ហាញចិត្តយ៉ាងមុតមមចំពោះកិច្ចសហប្រតបត្តិការរបស់កងកម្លាំងការ២ជាតិនៅក្រមវេទិកាអាស៊ាន អដាមស្នេតោប៉ានសុក្រិតវិជានាយលេខាធិការដ្ឋានសេនាធិការចម្រុះនឹងជាប្រធានកិច្ចប្រជុំប្រតិបត្តិការយុទ្ធាអាស៊ានលើកទី12បានលើកឡើងថាកងយុទ្ធពលខាមរៈភូមិមិនបានបដិញ្ញាចាត់យ៉ាងមុតមមចំពោះកិច្ចសហប្រតិបត្តិការរបស់កងកម្លាំងការពារជាតិក្រោមវេទិកាអាស៊ានដើម្បីប្រ most ដំណុំគ្នាប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាត Covid-19 នៅក្នុងប្រទេសនឹងរដ្ឋនានាតាមលិទ្ធិការអនុវត្តវិធានការសុខាភិបាលនឹង ការចែករំលែកវាក់សាំងដោយផ្អែកលើមរតកស្មារតីនេះការលើកឡើងបែបនេះរបស់អដាមស្នេយតូប៉ែនសុក្រឹតវិជាបានធ្វើឡើងក្នុងកិច្ចប្រជុំប្រតិបត្តិការយុទ្ធាធិអាស៊ានលើកទី12ដែលធ្វើឡើងតាមតម្រង់ជួររួមដោយផ្ទ័ននៅរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី15ខែមីនាឆ្នាំ2022នៅទីស្តីការក្រសួងការពាជីត្រក្នុងឱកាសនោះអដាមស្នេយតូបានបញ្ជាក់ថាក្នុងស្មារតីនៃសាមគ្គីភាពក្នុងជួរកងកម្លាំងប្រដាប់អពវុធនៃបណ្ដាប្រទេស យានយើងទាំងអស់គ្នាមានកតាបកិច្ចពង្រឹងកិច្ចសហប្រតិបត្តិការនិងការជួយគ្នាទៅវិញទៅមកក្នុងការដោះស្រាយបញ្ហាការរិករានដើននៃមេរោគ COVID-19 នៅតាមប្រំដែនរួមគ្នាដើម្បីស៊ើបអង្កេតនិងទប់ស្កាត់ការរិករានដើនបន្ថែមទៀតតាមរយៈការចែករំលែកបទពិសោធន៍ជំនួយសัมភារៈនិងធ្វើបច្ច័យបណ្ណភាពចំពោះរបាយការណ៍អំពីនីតិវិធីនៃការធ្វើចតានិស័កតាមប្រំដែនជាពិសេសសម្រាប់ប្រទេសជាប់ប្រំដែនជាប់គ្នាបើតាមអម្បដំ នៃទូប៉ានសុក្រិតវិជាបានបន្តថាបន្ថែមពីលើការប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាតកងកម្លាំងប្រដាប់ពលរបស់យើងក៏បានចូលរួមយ៉ាងសកម្មក្នុងប្រតិបត្តិការរក្សាសន្តិភាពដោយការដាក់ពង្រាយកងទ័ពបន្ថែមទៀតទៅកាន់ប្រទេសមួយចំនួនក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិលើពីនេះកងកម្លាំងការពីរបស់យើងនៅតែចែករំលែកបដាមានក្នុងពេលជាក់ស្ដែងនៃការជួយដោះមនុស្សឧបក្រឹតកម្មឆ្លងដែនជ្រូនយុត្តមសាសនាភារវកការគំរាម កម្ពុជាកម្ពុជាវិទ្យាសាស្ត្រនិងវិស័យសកម្មការប្រែប្រួលអាកាសធាតុគ្រូធម្មជាតិនិងជាពិសេសសន្តិសុខតាមអ៊ីនធឺណិតខណៈពេលដែរក៏រုပ်យ៉ាងមុឹងម៉ាត់ចំពោះអធិបតេយភាពរបស់សមាជិកអាស៊ានទាំងអស់បន្ថែមពីនេះលោកក다មស្នេតទូបានគូបញ្ជាក់ថាការកម្រៀមកម្ពុជាដល់សន្តិសុខរបស់យើងទាំងបែបប្រពៃនេះនិងមិនប្រពៃនេះនៅតែជាក្តីកង្វល់របស់យើងជាពិសេសការកាន់ឡើងជាបន្តបន្តនៃបញ្ហាសន្តិសុខដែនសមុទ្រឧបក្រឹតកម្មឆ្លងដែនសន្តិសុខ លើបច្ចេកទេសនឹងគ្រូមហាត្រៃធម្មជាតិការគម្រាមកម្ផែងទាំងនេះតម្រូវឲ្យយើងជាកងកម្លាំងរួមដើម្បីបដិការគ្រប់ត្រលលើកិច្ចសហប្រតិបត្តិការរបស់យើងដើម្បីស្វែងរកដំណោះស្រាយរួមគ្នាក្នុងបរិបទនេះកងកម្លាំងប្រតដាប់អពុទ្ធនៃប្រជាជាតិអាស៊ានទាំងអស់ត្រូវបន្តកិច្ចសហប្រតិបត្តិការយុធាដែលមានស្រាប់ដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការនាពេលអនាគតរវាងកងតួបរបស់យើងជាពិសេសការពង្រឹងការគ្រប់គ្រងសាភិរិយាការបណ្ដុះបណ្ដាល ការផ្លាស់ប្តូរគណៈប្រតិភូការផ្លាស់ប្តូរទស្សនវិជ្ជាការរៀនសូត្រការផ្លាស់ប្តូរបដាមានសមត្ថភាពចិញ្ចឹមនិងចែករំលែកប័ត្រពិសោធន៍និងបដាមានតេតងក្នុងកងកម្លាំងសន្តិសុខនិងបចែកវិជាយុធាក្នុងដំបានសាមគ្គីភាពពិតជាកម្លាំងចលករដែលมันអាចឈប់ឈរក្នុងការនាំមកនូវសន្តិភាពសន្តិសុខនិងស្ថិរភាពដល់ដំបានរបស់ជើងព្រមទាំងសង្គមយ៉ាងមុតមមថាក្រំស្មារតីនៃសាមគ្គីភាពអាស៊ាននឹងបន្តរីកចម្រើន បានទៅជាដំបានរងមមវិបលភាពនឹងសក្ដំរូម៉ានីស وم បញ្ជាក់ថាកិច្ចប្រជុំចារកម្មយោធាអាស៊ាននិងកិច្ចប្រជុំប្រតិបត្តិការយោធាអាស៊ានលើកទី12គឺជាកិច្ចប្រជុំជំនាញពីតតួខុសត្រូវក្នុងការរៀបចំឯកសារសម្រាប់បម្រើកិច្ចប្រជុំអគ្គមេបញ្ជាការកងទ័ពអាស៊ានលើកទី19ដែលក្រុងនឹងបើកកិច្ចប្រជុំនៅថ្ងៃទី17ខែមីនាឆ្នាំ2022ខាងមុខ